ជាការពិតក្រសួងផែនការមានតួនាទីសំខាន់ជាសេនារិការបស់រាជរដ្ឋាភិបាលនៅក្នុងការសម្របសម្រួលការរៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍ជាតិផែនការវិនិយោគសាធារណៈការងារអត្តសញ្ញាណគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យការងារលើកកម្ពស់អាហារូបត្ថម្ភការងាររៀបចំនិងគ្រប់គ្រងប្រព័ន្ធទិន្នន័យជាតិនិងផលិតនិងផ្សព្វផ្សាយស្ថិតិជាតិលើវិស័យចម្បងចម្បងតែរួមមានស្ថិតិវិទ្យាសាស្ត្រសេដ្ឋកិច្ចសុខភាពសង្គមគិច្ចនិងកសិកម្មសម្រាប់ក្រសួងស្ថាប័ននានាប្រើប្រាស់ក្នុងការរៀបចំផែនការអភិវឌ្ឍន៍និងការតាមដានត្រួតពិនិត្យតាមវិស័យរបស់ខ្លួននិងការងារប្រជាជននិងការអភិវឌ្ឍន៍លើពីនេះទៅទៀតក្រសួងផែនការក៏ជាសេនាធិការរបស់រាជរដ្ឋាភិបាលនៅក្នុងការរៀបចំនិងសម្របសម្រួលការងារក្នុងបរិការអន្តរជាតិជាច្រើនទៀតរួមមានការងារគោលដៅអភិវឌ្ឍន៍ប្រកបដោយចីរភាពការងារពង្រឹងនិងតាមដានការអនុវត្តកម្មវិធីសកម្មភាពនៃសន្និសីទអន្តរជាតិស្ដីពីប្រជាជននិងការអភិវឌ្ឍន៍ការងាររៀបចំចាក់ចេញពីកម្ពុជាចាក់ចេញរបស់កម្ពុជាពីចំណាត់ថ្នាក់ក្នុងប្រទេសអភិវឌ្ឍន៍តិចតួចនៅក្នុងនោះសាលាជាតិផែនការនិងស្ថិតិគឺជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលធនធានមនុស្សដ៏មានសារៈសំខាន់លើវិស័យផែនការស្ថិតិនិងវិទ្យាសាស្ត្រដែលស្របនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការវិវត្តធនធានមនុស្ស Today ISP get connected